អូឈុតពិសេសបងប្អូនបាទឈុតពិសេសឈុតនេះគឺត្រូវជាចៅអាណាមថេបយើងទៅថាចៅអាណាមថេបនិងចៅបាកមានឈ្មោល5គ្រាប់បាទឈ្មោលស្អាតណាព្រោះនេះឈ្មោលអឺពីរបីគ្រាប់ទៀតវានៅតូចវាតូចតូចពេកវាវាថាវាក្តៀបក្តៀបយើងអាចយកជាការកាលនេះបងប្អូនមកកទីវិញនេះស្អាតបាទនោះធំស្អាត និយាយទៅមានឈ្មោះ5គ្រាប់ស្អាតនៅក្នុងមួយឈុតនេះណាបាទឈ្មោះ5គ្រាប់ស្អាតហ្នឹងសិតតែមេហើយនឹងអាឈ្មោះនឹងត្រឹនត្រឹនហ្នឹងហើយអឺឈុតនេះឲ្យស៊ីទៅស្រូវទេបងប្អូនស៊ីស្រូវហើយនឹងចំណីតិចតួចបាទគេដាក់ស្រូវជាប្រចាំហើយទៅមកយើងដាក់ចំណីអឺមួយក្តាប់បាទដូចងាយដាក់ចំណីមួយក្តាប់បាទដាក់តិចតួចទេអត់ហ៊ានដាក់ច្រើនទេហើយនៅលើធ្នើអញ្ចឹងរហូតនេះបាទធ្នើវែងបាទសម្រាប់ឈុតនេះគឺអឺជាចៅបាទជាចៅរបស់អឺ ចៅណាំថេបហើយនិងចៅជួបបាកបាទបាទទ្រង់របស់ខ្ញុំផ្ទាល់បាទព្រោះអីជួបបាកខ្ញុំចែកឲ្យគេវិញហើយបាទហើយមេខ្សែមេនេះគឺត្រូវជាកូនរបស់មេវាកូនជួបបាកបាទហើយឈ្មោលគឺជាកូនណាំថេបផ្ទាល់បាទកូនកូនណាំថេបផ្ទាល់បាទបាទស្អាតណាស់ឈុតនេះស្អាតមែនទែនវល់មើលអាតូចនេះ ស្អាតនៅឈុតនេះឈ្មោះមួយពីរនោះបងមើលឈ្មោះពីរនោះស្អាតបាទខ្សែនេះអត់ដឹងមិនទេទៅឲ្យប្រកាសទៅវគ្គទី1បាទទៅប្រកាសទៅវគ្គទី1អត់ដែលបានឃើញប្រវត្តិអីយ៉ាងម៉េចចាំមកទេគេចាំមើលចាំអត់ទាំងអស់គ្នាប៉ុន្តែដឹងថាស្អាតសេរីនេះស្អាតផែននេះគឺអត់ទោសឲ្យផែនបាទស្អាតតាមមែនទែនបាទ។